នាងខ្ញងប្រតិកម្មខ្លាំងៗនៅព័រមៀនថាបੰដិញនាងចេញពី CTN រួចដាក់ស្រីពីនចំនួនតំណែងផ្ទះលេខ2បងប្អូនជាទីគោរពរាប់អានពះពួនជាមួយនឹងអ្នកនាងខ្ញងហៅនៅពេលថ្មីថ្មីនេះមួយរយៈចុងក្រោយនេះនាងបានចំភ័បំノルវាន់កតណែនាងនឹងត្រូវលាឈប់អំពីការងារជាតារាកំ plaign ពី CTN ដើម្បីយកទៅវិលារកស៊ី ប៉ុន្តែនៅក្នុងនោះផងដែរក៏មានសារព័ត៌មានមួយចំនួនបានចោះផ្សាយធ្វើឲ្យប៉ប៉ដល់កិត្តិយសរបស់នាងនៅពេលដែលលើកឡើងថានាងគឺត្រូវបានលោកតា Victor ដេញចាញ់ពីក្រុមកំ pl ែងឬដេញចាញ់ពីរឿងពីគ្រួសារចាស់ดำនៅក្នុងករណីនេះវាមិនមែនជាការពិតនោះទេពីព្រោះថានៅពេលកន្លងតើខ្ញុំនឹងបានស្នើសុំលាឈប់ដល់ខ្លួនឯងដោយសារតែនាងហ្នឹងឯអៀនខ្លួន มันមានពេលវេលាគ្រប់គ្រាន់សម្រាប់ការសម្តែងរីឯប្រាក់ខែនឹងលុយបានពេញពេញជាដើមករណីនេះຖືວ່າមានករណី piece จับអារម្មណ៍យ៉ាងខ្លាំងអ្នកនាងស្រីសុខកណ្ដាហៅខ្ញុំនាងបានចេញមកបកស្រាយច្បាស់ច្បាស់ហើយពាក់ព័ន្ធជាមួយនឹងការលេងមានវត្តមានតារាសម្តែងនៅក្នុងកម្មវិធី2គ្រួសាររបស់ស្ថានីយ៍ទូរទស្សន៍ CTN បន្តពីអ្នករៀបចំកម្មវិធីបានជិះរើទัวថ្មីតារាថ្មី មួយទៀតសម្រាប់ចំនួនដំណែងរបស់អ្នកនាងខ្ញំដើម្បីเลี้ยงជំរះខ្លួនឲ្យមានឈ្មោះល្អប្រសារឡើងវិញกิจចែងពីការសាណិដ្ឋានរបស់មហាជនដែលចោប្រកាន់នាងថាត្រូវបានគេបណ្តឹងចាញ់នោះអ្នកនាងខ្ញំហ្នឹងនាងក៏បានប្រកាសបដិសេធទាំងស្រុងក្នុងការយល់ឃើញមួយនេះតបតតែនាងហ្នឹងមិនត្រូវបានបណ្តឹងចាញ់ពីស្ថានីយតុលាការ CITN នោះឡើយ បងយើងទៅតាមរយៈវីដេអូបានធ្វើការឡាយកាលពីម្សិលមិញនេះអ្នកនាងខ្ញុំនឹងនាងបានលើកឡើងប្រាប់មហាជនដែលបានសាកសួរថារហូតមកទុននឹងពេលនេះនាងមិនបានបោះបង់ចោលការងារសិល្បៈនាងនោះឡើយហើយក៏មិនមានវត្តមាននៅក្នុងរងវង្សតារាកំ plaign Ctn ទៀតមិនមែនមកពីការបណ្ដឹងចែងនោះឡើយនាងនឹងបញ្ជាក់ថា តាមការពិតរឿងនេះនាងសម្ RAIT ចាក់ចិញនឹងសុំឈប់ដោយខ្លួនឯងតែបណ្ណដោយសារតែនាងនឹងយល់ឃើញថានាងនឹងមិនមានក្រេឌីតល្អសម្រាប់ទេសនិកជនមួយចំនួនឡើយបន្ទាប់ពីនាងនឹងជួបបញ្ហារឿងក្រុមហ៊ុននិងពាក់ព័ន្ធដោយបំណុលហុំព័ទ្ធដោយបំណុលជុំទឹសរាប់សិបម៉ឺនដុល្លារនាងបន្តថែមថា មួយទៀតគឺនាងអាចធ្វើឲ្យជំរះនៅអត្តពលមិនល្អដល់ក្រុមទាំងមូលនឹងដោយសារតែរឿងខាងលើនេះហេតុនេះហើយក៏បានសម្រេចចិត្តលាឈប់ពីការសម្ដែងកម្ពុជាពីរខួសារតែម្ដងក៏ប៉ុន្តែការងារសិល្បៈនាងនឹងមិនបោះបង់ចោលឡើយដោយនាងនៅតែតតូធ្វើបានការសម្ដែងជាពិសេសការហៅឲ្យទៅច្រៀងកាត់សក់តាមមង្គលការដរដ ael យ៉ាងណាមិនបាយងទៅតាមអ្នកនាងខ្ញុំនាងក៏បានលើកឡើងថានឹងនាងបានស្នើទៅកាន់មហាជនកុំឲ្យមានការភ័ន្តច្រឡំថានាងត្រូវ CTN ឬលោកតា Victor ដែលជាអ្នករៀបចំការប្រកិទ្ធិបដិញ្ញចេងដោយសារតែមិនចង់ឲ្យមានឈ្មោះមិនល្អសម្រាប់ត្រនំដែលនាងធ្លាប់ជោកកាលពីពេលកន្លងទៅនោះឡើយពលគឺអ្វីអ្វីគឺនាងបានសម្្រេចចិត្ត ចាក់ចេញដោយខ្លួនឯងតែប៉ុណ្ណោះជាការកត់សម្គាល់អ្នកនាងខ្ញុំបានសម្ដែងដើរចេងពីការសម្តែងនៅក្នុងកម្មវិធីពីគ្រួសារដែលបានចាក់ផ្សាយតាមរយៈស្ថានីយ៍ទូរទស្សន៍ CTN ដោយចំនួនមកវិញដោយតារាកំ pl ែងដែលសម្បូរដោយទេពកោសលគឺកញ្ញាស្រីពីនដែលមានបတ်ពិសោធន៍សម្តែងកំ pl ែងជាមួយនឹងនាយក្រឹម នៅក្នុងកម្មវិធីសម្ដែងចុងសប្តាហ៍របស់ស្ថានីយ៍ទូរទស្សន៍បាយ័ននៅក្នុងនោះផងដែរនាងក៏ក្តាប់បានឱកាសថ្មីនេះយ៉ាងណាពីនោះក៏បានសម្ដែងអារម្មណ៍រំភើបយ៉ាងខ្លាំងព្រោះថានាងយល់ថានេះគឺជាបទពិសោធន៍ថ្មីមួយទៀតសម្រាប់រូបនាងនឹងបានចូលរួមសម្ដែងជាមួយនឹងក្រុមនីពេកមីបើទូបីជាមានការសម្ដែងលึกដំបង នាងហាក់បីដូចជាមិនទាន់មានអ្វីល្អប្រសើរក៏ដោយស្រីពីននាងបានអាងប្រាប់តាមរយៈសារអេឡិចត្រនិចមកពីម្ចាស់សំណែងនាងក៏បានលើកឡើងថាពិតជាស្របាយរីករាយខ្លាំងដោយសារតែនាងបានคลายជាទីចាប់អារម្មណ៍សម្រាប់អ្នករីបចំការប្រទីឲ្យផ្ដល់ឱកាសឲ្យនាងនឹងបានចូលរួមសម្ដែងនៅក្នុងការប្រទីពីគ្រោះតានីនាងបានបញ្ជាក់ថា សម្រាប់នាងគឺមិនថាតែសំដែងនៅក្នុងក្រុមណាមួយនោះឡើយគឺនាងនឹងពេញចិត្តនឹងចូលរួមទាំងអស់ព្រោះទាំងអស់នេះគឺជាអាជីពដែលនាងស្រឡាញ់នឹងចូលចិត្តគឺតាំងតែពីដើមមកខណៈពេលដែលនាងនឹងព្យាយាមអភិវឌ្ឍខ្លួនឯងមកឲ្យកាន់តែល្អជាងនេះយ៉ាងណាមិនបើយងតតាមពីយ៉ាពីននាងបានលើកឡើងថាសម្រាប់ការសំដែងនៅក្នុងក្រុមនីក្រម គឺនាងมันមានការឈប់ឡើយហើយនីក្រមនឹងក៏ជាមេរបស់នាងនោះដែរគឺគាត់ហ្នឹងបានបើកចិត្តទូលាយដោយมันបានហាមប្រាននាងមិនអោយទៅថតកន្លែងផ្សេងនោះដែរហើយនៅក្នុងករណីនីក្រមចង់ហៅនាងទៅសំដែងដោយរដងក៏នាងនៅតែទទូលដដែលมันមានការលេឈប់នោះទេដូចចំណុចព័រមីនេះមានបំណង ណាមប اي ត뚜បាននៅព័រមៀនថ្មីៗបន្តបន្ថែមទៀតសូម Subscribe និង Like